សនិកជនជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានចេញសេចក្តីប្រកាសព័ត៌មានថាការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតបានចាប់ផ្ដើមនៅថ្ងៃទី1ដល់ថ្ងៃទី18ខែតុលាឆ្នាំ2018ការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ2018ត្រូវចាប់ផ្ដើមពីថ្ងៃទី1ខែតុលាឆ្នាំ2018រហូតដល់ថ្ងៃទី18ខែតុលាឆ្នាំ2018នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់កោចបដែលចេញផ្សាយនៅថ្ងៃទី27ខែសីហាលោកមុកតារាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់ថាការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ2018មានគោលដៅនេះឲ្យបញ្ជីបោះឆ្នោតមានភាពពេញលេញមានភាពត្រឹមត្រូវនិងមានបច្ចុប្បន្នភាពប្រកបដោយសុវត្ថិភាពតាមរយៈ1ការស្រង់និងលុបឈ្មោះអ្នកបោះឆ្នោតរួមមានអ្នកដែលទទួលមរណភាពអ្នកដែលត្រូវបានដកហូតសិទ្ធិបោះឆ្នោតជាបណ្ដោះអាសន្នអ្នកដែលបានផ្លាស់លំនៅឋានឬទីសំណាក់ចេញពីឃុំសង្កាត់ផ្សេងដោយមានឯកសារជាសម្អាងត្រឹមត្រូវនិងច្បាស់លាស់ដើម្បីលុបចេញពីបញ្ជីបោះឆ្នោត2ការកែតម្រូវឈ្មោះឬទិន្នន័យអ្នកបោះឆ្នោតតាមសំណាសុំរបស់សម័យខ្លួនដោយមានឯកសារសម្អាងត្រឹមត្រូវ3ការចោះឈ្មោះបោះឆ្នោតសម្ដៅលើប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតហើយមិនទាន់បានចោះឈ្មោះបោះឆ្នោតពីមុនមកប្រជាពលរដ្ឋដែលទើបគ្រប់អាយុ18ឆ្នាំគិតត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2018ប្រជាពលរដ្ឋដែលទើបបានផ្លាស់លំនៅឋានឬទីសំណាក់ចូលក្នុងឃុំសង្កាត់ថ្មីដែលត្រូវចោះឈ្មោះបោះឆ្នោតនៅឃុំសង្កាត់ដែលសម័យខ្លួនត្រូវបោះឆ្នោតបើតាមអគ្គលេខាធិការរងរុកនេះបន្តពីទទួលបានទិន្នន័យអំពីការចោះឈ្មោះបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបនិងរៀបចំជាបញ្ជីបោះឆ្នោតដំបូងដើម្បីឲ្យប្តឹងតវ៉ាឬប្តឹងជំទាស់ហើយពេលបញ្ចប់ការដោះស្រាយបណ្តឹងកោចបនឹងផ្តល់សុពលភាពជាបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2018